ព័ត៌មានជាតិកម្ពុជាអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដីរហូតដល់ 60% ទុកចិត្ត Coffee NT មានលក់អាហារសម្រន់និងភេសជ្ជៈជាច្រើនមុខក្នុងការផ្ដល់ជូននៅសេវាកម្មជូនអតិថិជនដ៏ល្អជាមួយរសជាតិកាហ្វេនិងអាហារដ៏ឈ្ងុយឆ្ងាញ់ធ្វើឲ្យស្រស់ស្រាយពេញមួយថ្ងៃហាងទុកចិត្ត Coffee NT យើងខ្ញុំចាប់បើកពីម៉ោង7ព្រឹកដល់ម៉ោង7យប់រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសៅរ៍សូមទំនាក់ទំនងលេខទូរស័ព្ទ093 597 168ក្រសួងធនធានទឹកនិងឧតុនិយមនៅព្រឹកថ្ងៃទី12ខែតុលាឆ្នាំ2024នេះបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុនៅព្រះរាជាណាចក្រកម្ពុជាខណៈថ្ងៃនេះនៅរាជធានីភ្នំពេញនិងខេត្តអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដីរហូតដល់ 60% ក្រសួងធនធានទឹកបានបញ្ជាក់ថាខ្យល់មូសុងអេសានដែលបក់លើសមុទ្រចិនខាងត្បូងចាប់ផ្ដើមមានឥទ្ធិពលខ្លាំងខណៈសម្ពាធទាបនៅបន្តគ្របដណ្ដប់លើភាគខាងក្រោមនៃអាងទន្លេមេគង្គនិងលើព្រះរាជាណាចក្រកម្ពុជាស្ថានភាពបែបនេះនឹងធ្វើឲ្យចាប់ពីថ្ងៃទី12ដល់ថ្ងៃទី14ខែតុលាឆ្នាំ2024មួយតំបន់វាលទំនាបសីតុណ្ហភាពមធ្យមអបបរមា23អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា34អង្សាសេខ្យល់បក់មកពីទិសឦសាននិងទិសបូមានល្បឿនមធ្យម 3.5 ម៉ែត្រក្នុងមួយវិនាទីខេត្តឧដុង្គមានជ័យបាត់ដំបងពោធិ៍សាត់សៀមរាបកំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងភ្នំពេញអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 60% តំបន់កំពង់រាបសីតុណ្ហភាពមធ្យមអបបរមា 23 អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា 33 អង្សាសេខ្យល់បក់មកពីទិសឦសាននិងទិសបូមានល្បឿនមធ្យម 3 ម៉ែត្រក្នុងមួយវិនាទីខេត្តប៉ៃលិនកំពង់ស្ពឺឧដុង្គមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីតំបន់ជួរភ្នំក្រវាញនិងជួរភ្នំដងរែកអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 40% 3តំបន់មាត់សមុទ្រសីតុណ្ហភាពមធ្យមអបបរមា 23 អង្សាសេនិងសីតុណ្ហភាពមធ្យមអតិបរមា 33 អង្សាសេខ្យល់បក់មកពីទិសឦសានមានល្បឿនមធ្យម 2.5 ម៉ែត្រក្នុងមួយវិនាទីខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោអាចមានភ្លៀងធ្លាក់ជាមួយផ្គររន្ទះនិងខ្យល់កន្ត្រាក់គ្របដណ្ដប់លើផ្ទៃដី 20%រលកសមុទ្រមានកម្ពស់មធ្យមអបបរមា 0.50 ម៉ែត្រនិងកម្ពស់មធ្យមអតិបរមា 1.2 ម៉ែត្ររីកាដែលខ្ញុំបាទមេងហុងដើម្បីទទួលបានព័ត៌មានថ្មីៗចុងក្រោយតោះហេតុការណ៍នឹងច្បាស់លាស់នៅព័ត៌មានជាតិនិងអន្តរជាតិដោយផ្ទាល់ទៅកាន់ទូរស័ព្ទដៃរបស់លោកអ្នកដោយគ្រាន់តែវាយពាក្យ Nagor Dragon News នៅលើ App Store សម្រាប់ទូរស័ព្ទ iPhone និងនៅលើ Play Store សម្រាប់ទូរស័ព្ទ Android បន្ទាប់មកធ្វើការ Download ជាការស្រេច